Hey អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូចង់ចែកអ្នកទាំងអស់គ្នាជាមួយនឹង AI ដែលប្រើនៅលើ Microsoft Edge អញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការ update វាបានដោយចូលទៅកាន់កន្លែងចុច3នៅលើនេះបន្ទាប់មកចូលទៅ setting បន្ទាប់មកទៀតវានឹង load ទាំងថ្មីមកអញ្ចឹងអ្នកទាំងអស់គ្នាចូលទៅ about Microsoft Edge អញ្ចឹងអ្នកទាំងអស់គ្នានឹងទទួលបាន update បើសិនជារបស់អ្នកទាំងអស់គ្នាអត់បាន update ទេ up to date អញ្ចឹងបើអ្នកទាំងអស់គ្នាប្រើ version ធម្មតានេះគឺវាចេញ version មួយនេះដែលជា version ចុងក្រោយដែលខ្ញុំកំពុង record ហ្នឹងប៉ុន្តែខ្ញុំតម្លាក់ចូលទៅប្រើជាមួយនឹងនេះវិញ beta version អញ្ចឹងនៅពេលអ្នកនរគ្នា update មកអ្នកនរគ្នានឹងឃើញសញ្ញាមួយនេះនៅនេះអញ្ចឹងអ្នកនរគ្នាគ្រាន់តែដាក់ cursor លើវាក៏វាចេញមកដែរអញ្ចឹងនៅក្នុងហ្នឹងគឺមានអីគេមាន mode ឲ្យយើងមើលអញ្ចឹងអ្នកនរគ្នាចុចលើវាមកអញ្ចឹងវាមាន mode chat ដែលយើងអាចធ្វើការសួរទៅវាឬក៏យើង search អីមួយគឺវាចេញមកឲ្យយើងឧទាហរណ៍ខ្ញុំសួរថា drinking coffee after breakfast អញ្ចឹងខ្ញុំត្រឡប់មកនេះ is drinking water ខ្ញុំថាសំទោស water drinking coffee good អញ្ចឹងគឺខ្ញុំគាត់ដែរចុចប៉ុណ្ណឹងគឺជំរឿតើវានឹងឆ្លើយតបឲ្យខ្ញុំវិញយ៉ាងម៉េចអញ្ចឹងអ្នកនរគ្នាអាចធ្វើការសាកសួរទៅលើ AI មួយនឹងរបស់ Microsoft មួយនឹងបានអញ្ចឹងវានឹងgather information ទាំងអស់ឲ្យយើងតមកវានឹងឆ្លើយឲ្យយើងជាលក្ខណៈ text មកវិញ according to study done at the University of Perth is better to drink coffee អញ្ចឹងរបស់វាមក after breakfast អញ្ចឹងវា better មែនទេ not before drinking coffee immediately after waking can harm អញ្ចឹងវាប្រាប់ឲ្យយើងថាវាល្អអត់អញ្ចឹងណានេះសំណួរវាចេញមក so it's better to drink coffee after breakfast than before អញ្ចឹងគឺវាចាប់ឲ្យយើងអាច stop responding នេះកន្លែងនេះបាន person ជាយើង get the information ហើយនៅកន្លែងលេខ1លេខ2នេះគឺបានន័យថាជា link ណាអ្នកទាំងគ្នា stop មួយអញ្ចឹងយើងចូលទៅ compose អញ្ចឹងនៅនឹងវាមាន3ឲ្យយើងឆាត compose ហើយ insights អញ្ចឹងគឺយើងចុច compose នេះដើម្បីយើងធ្វើការបញ្ចូលជាលក្ខណៈ paragraph writing short paragraph ឬក៏ long អីចឹងទៅហើយនៅកន្លែងនេះគឺយើងអាចបញ្ចូលបានរហូតដល់ 2000 ពាក្យហើយកន្លែង tone នេះគឺការសង្កត់នៅយើងចង់បានជាបែប professional casual ឬក៏បែបផ្សេងៗដែលមាន5ជម្រើសឲ្យយើងហើយមកកន្លែង format យើងអាចយកជាទម្រង់ paragraph email blog post ឬក៏ ideas បានហើយចំណែកឯប្រវែងអញ្ចឹងយើងចង់បានទំហំខ្លីប្រវែងខ្លីម៉ោមឬក៏ long បន្ទាប់ពីអញ្ចឹងមកឧទាហរណ៍យើងដាក់ថា how to improve English ចាប់ប៉ុណ្ណឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចយក tone ជាលក្ខណៈ professional ឬ casual អញ្ចឹងគឺអ្នកឥឡូវឧទាហរណ៍ខ្ញុំយកអញ្ចឹងអ្នកនរគ្នាគាត់ idea នៅអ្វីដែលខ្ញុំចង់ប្រាប់ហ្នឹងមែនទេគាត់ចុច paragraph តែមកចុច generate អញ្ចឹងវានឹង list វានឹងចេញនៅកន្លែងនេះមកឲ្យយើងជាលក្ខណៈ paragraph ហ្មងប៉ុន្តែយើងយកមិញជា medium មិនមែន short ឬក៏ long ទេអញ្ចឹងអ្នកនរគ្នាអាចសាកធ្វើការ find out ខ្លួនឯងបានជាមួយនឹង tool មួយហ្នឹងដែល Microsoft Edge គាត់ធ្វើការ update ឲ្យយើងប្រើនេះមកOne of the most common goals for many people who learn English is to improve English អញ្ចឹងវាមានអីគេ head មានក្បាលមានវាមាន introduction ឲ្យយើងតមកវាមាន body បន្ទាប់មកវាឲ្យ drop ជាមួយនឹងconclusion ឲ្យយើងបាននេះអញ្ចឹងឃើញ AI មួយវា keep writing ឲ្យយើងមកអញ្ចឹងយើងយក medium មិញអញ្ចឹងវាព្យាយាមទៅស្អីឲ្យយើងហើយមកនេះអត់នៅCome on, keep going here. By following this tip consistently and regularly, you will be able to improve your English language skills effectively, enjoyably. អញ្ចឹងហ្នឹងនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការ copy បានហើយអង្គុយអានផងមុន copy យកទៅ That's follow for more.